បាទហើយបងប្អូនជនបាទឥឡូវយើងមកមើលកម្មវិធីក្នុងជំរុញជាតិបាទបកខាត់ទីស៊ីកែបាទជំរុញជាតិគុណខ្មែរបាទក្រុមសំឡាងបាទគីបុកស៊ីងមានអាចមានច្រើនបាទយើងមានគុណខ្មែរមានគីបុកស៊ីងមានបាទគុំគ្រូអីក្លាករណីបាទយើងគុំមកសតរបស់ហើយបាទមានគ្រូមួយក៏ច្រើនដែរបាទមានសេនខេនគ្រូឃីមឌីម៉ាគ្រូសៅលឿនបងមកខោអូក្រៅទីណាមានមួយកម្មមានច្រើនបានហាត់អស់បាទពូថាសោះច្រើនបាទមានរកកោបឡាការនេះបងក្រៅក្រៅទៅពី581នោះបាទនៅលើតែដាប់ហើយបានឡើងចន្ទ្រាបាទសុខបាទឈីមបូរាគីមីម៉ាសេតផេនអាមកត្រៀមមកស៊ីហ្គេមចាប់ពីថ្ងៃទី5ខែវិច្ឆិកាដល់ចិត្តដល់ហើយតែប្រហែលថ្ងៃទៀតទេបីពេលបាទព្រឹកថ្ងៃយប់បាទនេះជាពេលទី2បាទប្រែពេលថ្ងៃនៅយប់ម្សាទៀតបកហាត់ខ្លាំងបាទស៊ីហ្គេមកាន់តែគិតខ្ញុំខំយកមេដាយបានច្រើនបាទមកគុំខ្មែររបស់យើងយើងដាក់ចោលវិសាជំរុញជាតិអូខេបាទជម្រាបជូនបងប្អូនប៉ុណ្ណេះបាទ